ជំរាបសួរសូមស្វាគមន៍មកកាន់ប្រទេសកម្ពុជាយុវជនខ្មែរជាច្រើននៅតែមានបញ្ហាផ្លូវចិត្តនៅពេលនិយាយអំពីប្រវត្តិសាស្ត្រដែលបានកើតឡើងកំឡុងពេល30ឆ្នាំមុននៅរបបបល្ល័ង្កពូជសាសន៍ខ្មែរក្រហមដែលពុកម្ដាយរបស់ពួកគេបានឆ្លងកាត់ប្រមាណជា1.5 លាននាក់ដែលត្រូវបានសម្លាប់នៅក្នុងរបបនោះថ្ងៃនេះខ្ញុំមកជួបលោកសានថងដែលគាត់នឹងនិយាយជាមួយនឹងម្ដាយគាត់អំពីពេលវេលាដ៏លំបាកដែលបានកើតឡើងនៅក្នុងសម័យខ្មែរក្រហមដើម្បីជិះស្វៀងស្នាមរបួសនេះគាត់ក៏បានលើកទឹកចិត្តឲ្យក្មេងៗជំនាន់ក្រោយធ្វើដូចគាត់ដែរកន្លែងនេះគឺកន្លែងដែលអ៊ំធ្វើការនៅជំនាន់ហ្នឹងមែនចាជំនាន់ហ្នឹងកន្លែងខ្ញុំធ្វើការដើរដកដើរស្ទូងអញ្ចឹងណាតើការងារនៅហ្នឹងគឺគេមានបង្ខិតបង្ខំឬមួយក៏វាពិបាកអត់សម្រាប់អ៊ំការនៅហ្នឹងការជំនាន់ពលពតហ្នឹងវាពិបាកមែនតើណាកូននៅហ្នឹងពិបាកមែនតើហ្មងវាបង្ខំឲ្យយើងធ្វើអត់មានពេលមានម៉ោងអញ្ចឹងណាខំណាតើបើយើងធ្វើខុសអីទិញទួចគេយកទៅវាយចោលមកយើងខំទៅទុកបវរហូបមិនក៏ដោយគឺយើងចេះតែខំធ្វើទៅដល់ម៉ោងឲ្យយើងឡើងទៅពេលដល់ម៉ោងឲ្យយើងចុះមកវិញមកពិបាកទៅរហូតទៅតែ3ឆ្នាំជាងហ្នឹងមកបានយួនវាមករំដោះយើងហ្នឹងយួនវាមកហ្នឹងបានយើងបានសម្រាប់បាននៅផ្ទះនៅអីយើងធ្វើការធម្មតាតើនៅពេលណាដែរដែលបងចាប់ផ្ដើមហ៊ានសួរម្ដាយបងអំពីរឿងតាក់ទងជាមួយនឹងខ្មែរក្រហមបាទខ្ញុំបានចាប់ដើមសួរម៉ាក់ខ្ញុំរឿងអំពីខ្មែរក្រហមហ្នឹងគឺតាំងពីខ្ញុំរៀននៅថ្នាក់ទី8ម៉េះកូនវាសួរវាមកផ្ទះខ្ញុំសួរខ្ញុំទៅផ្ទះហ្នឹងកូនសួរខ្ញុំចេះតែប្រាប់កូនទៅពីពិបាកផលពីពិបាកពីពលពតទៅធ្វើបាបយើងអីអញ្ចឹងណាតំណែងឲ្យប្រាប់កូនឲ្យកូនដឹងពីប្រវត្តិពលពតវាធ្វើបាបយកយើងទៅវាយចោលយកយើងទៅអត់ស៊ីអីអត់អីអញ្ចឹងណាកូនចេះប្រាប់កូនទៅវាពិបាកចាគាត់ពេលខ្លះយំពេលខ្លះគាត់ទឹកភ្នែកគាត់ទឹកអីអញ្ចឹងចេះអោបគាត់អីចឹងទៅអោបម៉ាក់ហើយកុំឲ្យគាត់យំអីចឹងទៅប៉ុន្តែគាត់ចិត្តចង់ដឹងពិបាកមែនណាគាត់និយាយទៅវាចង់ទៅពីពិបាកសាំងថងចង់ចែករំលែកបទពិសោធន៍របស់គាត់និងម្ដាយរបស់គាត់ដោយយកវាទៅធ្វើជាការសម្ដែងដើម្បីឲ្យក្មេងៗជំនាន់ក្រោយបានទស្សនានៅកោះគុន្ធាយឆ្នាំ1978ការចងចាំរបស់ជនរងគ្រោះនៅសល់ពីសម័យកាលខ្មែរក្រហមធ្វើឲ្យគាត់ឈឺចាប់គាត់ភាគច្រើនគាត់គិតថាបើគាត់លាក់វាទៅគាត់ព្យាយាមកប់វាទៅគាត់អាចនឹងបំភ្លេចវាបានគម្រោងដែលខ្លះយើងក៏មានបំណងចង់ឲ្យពួកគាត់ព្យាយាមនិយាយព្យាយាមបើកចំហព្យាយាមបង្ហាញទៅតើមានរឿងអីខ្លះកើតឡើងនៅក្នុងជីវិតគាត់ឲ្យក្មេងៗជំនាន់ក្រោយបានដឹងដែរអូណាខ្ញុំចាំហើយគឺប្អូនស្រីទេណាដើមមានម្ដាយម្នាក់ឈ្មោះចំបៃចាលោកបងហ្នឹងហើយអូយខ្ញុំចាំហើយប្រកាសណាស់នេះចំពោះបងមិញតើបងបានជជែកជាមួយរឿងហ្នឹងជាមួយនឹងពុកម្ដាយរបស់បងឬក៏ដូចជាតាទេចាខ្ញុំបាននិយាយច្រើនដែរជាមួយជាពិសេសមួយប៉ាខ្ញុំព្រោះចំពោះរឿងរបស់ប៉ាខ្ញុំផ្ទាល់គឺគាត់បាត់បង់ប៉ានៅពេលដែរសម័យហ្នឹងជីវិតរបស់គាត់ហ្នឹងគឺពិបាកខ្លាំងមែនទែនគាត់ត្រូវបែកឪពុកម្ដាយតាំងពីគាត់ក្មេងហើយគាត់ត្រូវធ្វើពលកម្មហេតុអីដែលអាសៀកអាវហ្នឹងគឺហៀកែងគាត់ហ្មងហើយគាត់ត្រូវធ្វើហេតុដែលគាត់ថាកម្លាំងក្មេងគាត់អាចទៅរួចតែគាត់ត្រូវធ្វើហើយមានពេលមួយគាត់ត្រូវបានគេយករៀបគាត់យកគាត់ទៅសម្លាប់ចោលហើយប៉ុន្តែគាត់បានដូរឈ្មោះដូរស្រុកយូរទៅដូរប្រវត្តិរបស់គាត់ដើម្បីឲ្យមានជីវិតនៅទល់ឡើងមកដែរអ្នកយាមនឹងមេកាផ្សេងទៀតបាត់ទៅហើយឆាប់មកតាមខ្ញុំមកថាម៉េចមិនបងត្រឹមណាទៅកន្លែងដែលមានសុវត្ថិភាពហើយចុះមកឲ្យខ្ញុំមកអីណាចាំខ្ញុំត្រឡប់មកយកគាត់តាមក្រោយដែរម៉េចមកឲ្យលឺឡាតើបងមានប៉ះពាល់ដល់អារម្មណ៍អត់ទេបងបានដឹងពីរឿងអស់ហ្នឹងគ្រាន់ថាតាមពិតវាអត់ជាប៉ះពាល់អារម្មណ៍អីខ្លាំងហើយគ្រាន់ថាមានអារម្មណ៍អាណិតឪពុកខ្លួនឯងប៉ុន្តែវាគឺជាកម្លាំងចិត្តមួយដែលគិតថាយើងឥឡូវវាអត់ពិបាកខ្លាំងហើយប៉ុន្តែយើងព្យាយាមមានរឿងអីមួយយើងអត់តស៊ូអាហ្នឹងជាកម្លាំងចិត្តសម្រាប់ឲ្យយើងតស៊ូវិញតែមិនយូរប៉ុន្មានអ៊ំក៏បានដឹងខ្លួនដោយចោលថាជាខ្មាំងណាស់អួយគួរឲ្យសោកស្ដាយផងអ៊ំចំពោះខ្ញុំគិតថា
ចំពោះផលវិបាកក្នុងការនិយាយអំពីរឿងសម័យពលពតខ្មែរក្រហមហ្នឹងព្រោះខ្ញុំគិតថាការនិយាយវាគឺខ្ញុំមានអារម្មណ៍ចឹងខ្ញុំចង់សួរទៅគាត់វិញថាតើវាមានផលវិបាកសម្រាប់គាត់ក្នុងការនិយាយរឿងហ្នឹងអត់វិទ្យាល័យចឹងគឺការបង្រៀនប្រវត្តិសាស្ត្រខ្មែរក្រហមហ្នឹងគឺវារៀងខ្លីពេកខ្ញុំឆ្ងល់ដែរពេលខ្លះហេតុអីបានប្រវត្តិសាស្ត្រ3ឆ្នាំ8ខែ20ថ្ងៃប្រវត្តិសាស្ត្រមួយហ្នឹងគឺក្នុងរយៈពេលហ្នឹងយើងមើលឃើញថាខ្លីប៉ុន្តែវាមានព្រឹត្តិការណ៍ច្រើនណាស់ប៉ុន្តែគឺយកមកសង្ខេបឲ្យយើងតែប្រហែលទំព័រសាស្ត្រឲ្យអីទៀតចៅអើឆ្លាតណាស់មកយើងអាចរង្វាន់មួយចៅមក1 2 3ស្នេហាក្នុងពេលរាត្រីបងសូមចាប់ដៃថ្លៃឲ្យគុំខំបញ្ហានយោបាយក៏ជាបញ្ហាមួយផ្នែកបញ្ហានយោបាយបើសិនបើយើងនិយាយជីកឬជីកគល់តាក់ទងនឹងសម័យខ្មែរក្រហមវាអាចប៉ះពាល់ដល់តាក់ទងនឹងមេដឹកនាំមួយចំនួនដែលចូលរួមក្នុងរបបខ្មែរក្រហមនៅក្នុងនឹងដែរអញ្ចឹងធ្វើឲ្យប៉ះពាល់ដល់របបនយោបាយនិងអសន្តិសុខដល់ខ្លួនយើងអ្នកនិយាយផ្ទាល់គ្រួសារគាត់ពេលខ្លះគាត់មិនអោយនិយាយរឿងអតីតកាលធ្វើឲ្យគាត់ជឿចាប់ធ្វើឲ្យយុវជនមួយចំនួនគាត់ថាខ្លួនឯងដូចជានឹងទៅនិយាយជាមួយអ្នកគេតែឡើងដើរមុនទេណាបងប្អូនបាយបាយបន្ទាប់ពីទស្សនាការសម្ដែងយុវជនក៏បាននិយាយជាមួយនឹងលោកអ៊ំម្នាក់ដែលគាត់បានឆ្លងកាត់នៅរបបបល្ល័យពូជសាសន៍ខ្មែរក្រហមដូចគ្នានៅក្នុងចំណោមអ្នកទាំងអស់ដែលមកស្ដាប់នៅការផ្សព្វផ្សាយរបស់ខ្ញុំនេះគឺអាចអ្នកខ្លះក៏អាចคล้ายទៅជាមេដឹកនាំទៅថ្ងៃក្រោយដែរគឺដូច្នេះនៅពេលដែលខ្ញុំផ្សព្វផ្សាយនេះខ្ញុំចង់ឲ្យអ្នកទាំងនោះយល់ឲ្យមានគំនិតចាប់ពីពេលនេះទៅឲ្យចេះពិចារណាឲ្យចេះថ្លឹងថ្លែងគិតតែពីគោលដៅរបស់ខ្លួនខ្ញុំរៀនបានគោលគំនិតខ្លះៗដែរនៅក្នុងការសម្ដែងរឿងមួយហ្នឹងធ្វើឲ្យក្មេងជំនាន់ក្រោយអាចគិតបានច្រើនជាងនឹងទៀតព្រោះយើងអាចនិយាយគ្នាបានយូរយើងអាចសួរដេញដោលចឹងទៅពួកយើងនឹងហើយថាវាមិនមែនជារឿងងាយស្រួលទេនៅពេលនិយាយអំពីរបបបល្ល័យពូជសាសន៍ខ្មែរក្រហមប៉ុន្តែសាញ់ថងបានបង្ហាញថាគាត់អាចធ្វើបានហើយជាមួយនឹងយុវជនជំនាន់ក្រោយផងដែរអរគុណសម្រាប់ការទស្សនាកុំភ្លេចដាក់ comment ខាងក្រោមវីដេអូនេះអរគុណបាយបាយ